ប៉ុន្តែគោលដៅធំទៅថ្ងៃក្រោយគឺយើងចង់ឲ្យគ្រប់រាជធានីខេត្តយើងថាគ្រប់ខេត្តទាំងអស់មានសមត្ថភាពកម្រិតខ្ពស់ប៉ុន្តែតើយើងអាចពង្រីកនៅក្នុង25រាជធានីខេត្តបាននោះទេយើងមិនទាន់បានទេអញ្ចឹងជំហានដំបូងគឺពង្រីកពេលតំបន់ពង្រីកពេលតំបន់បន្ន័យថាជាជាងពង្រីកម្ដង25យើងពង្រីកម្ដងអាច1 2ជំហានដំបូងតំបន់អាច5 6ដើម្បីទទួលបំពេញទៅឲ្យពេទ្យនៅរាជធានីភ្នំពេញអញ្ចឹងហើយបានជាគោលដៅរបស់យើងនៅក្នុងដំណាក់កាលនេះហើយបានរៀបចំតាំងពីអាណត្តិពុទ្ធសម្ដេចតេជោដាក់ចេញនៅគោលការណ៍អាដាមមកមន្ទីរសាស្ត្រាចារ្យមកមន្ទីរដឹកនាំអនុវត្តយើងបានរៀបចំគោលដៅហើយដាក់យុទ្ធសាស្ត្រនេះឡើងជាបាននៅក្នុងរបាយការណ៍របស់អាដាមរដ្ឋមន្ត្រីជីការ៉ាអាដាមអេកេរដ្ឋទូតជប៉ុនក៏បានបញ្ជាក់ហើយថាពេទ្យខេត្តសៀមរាបនេះយើងបានឯកភាពគ្នានឹងចុះកត់ត្រាដើម្បីរៀបចំជាពេទ្យតំបន់បាទដើម្បីធានាទី1ជួយរែកពេទ្យនៅព្រំពេញរុញសេវាកម្រិតខ្ពស់ឲ្យដល់គៀកប្រជាពលរដ្ឋជាជាងអ្នកសៀមរាបជីឡានដឹកអំឡង3 4ម៉ោងទៅព្រំពេញអាហ្នឹងបើកលឿន3 4ម៉ោងបើកធម្មតាហើយស្ទះទៀតអាចយូរជាងហ្នឹងអ្នកខេត្តកំពង់ធំអ្នកខេត្តព្រះវិហារត្រូវដឹកទៅដល់នោះពិបាកយើងអាចរុញមកទីនេះហើយអាចទទួលបានសេវាឥឡូវយើងកាលពីខែ3កន្លងទៅនេះរាជរដ្ឋាភិបាលដែលតំណាងដោយក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុបានចុះកិច្ចប្រឹងប្រែងកម្ចីឥណទានពីរដ្ឋាភិបាលជប៉ុនតាមរយៈចៃការ146លានដុល្លារដើម្បីយើងយកមកអភិវឌ្ឍពេទ្យតំបន់2ទី1ខេត្តសៀមរាបទី2ខេត្តកំពង់ចាមដើម្បីយើងចាប់ផ្ដើមធ្វើពីនេះហើយថ្ងៃក្រោយយើងពង្រីកទៅតំបន់ផ្សេងទៀតមុននឹងយើងឈានទៅដល់តាមខេត្តទី1ទី1ហើយតាមផែនការគឺយើងគ្រោងចាប់ផ្ដើមធ្វើឆ្នាំនេះហើយ2030នៅទីនេះនឹងអាចក្លាយទៅជាមជ្ឈមណ្ឌលព្យាបាលគេថាកន្លែងពេទ្យតំបន់របស់យើងដែលអាចទទួលបានឥឡូវយើងឃើញអាគារនេះរៀងខ្ពស់តិចទៀតទាបហើយពួកគម្រោងថ្មីមាន1 8ជាន់1 5ជាន់ហើយធំជាងនេះថ្ងៃទៀត